ខ <g��> ើងចើងបងស្រីម្នេញដែលបានមកប្រឡងបែបនេះឲ្យតើជាបាលបែបគ្រូបុរាណខ្មែរស្រាប់តែលោកវិជ្ជាបណ្ឌិតម្នេញបានជួយចែងថ្លៃជាបាលដល់ក្មួយបើមិនជិះក្មួយប្រឡងចប់ហើយក្មួយអាចគំណនាតំណងជាមួយនឹងលេខទូរស័ព្ទរបស់គាត់បានបងប្អូនជាទីគោរពរាប់អានបញ្ហាក្មួយស្រីម្នេញនៅពេលដែលគាត់មកប្រឡង ស្រាប់តែជួបបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅពេលដែលគាត់បានទៅទិញឧបករណ៍សម្រាប់ធ្វើការប្រឡងដោយជាដាច់ឈាម។ដែលករណីនេះធ្វើឲ្យក្មួយនឹងឯងត្រូវបានគេបុកពេញធំហឹងបណ្ដាលឲ្យរបួសជើងមួយចំហៀងហើយបន្តែប្រហែលជាឪពុកម្ដាយរបស់គាត់នឹងឯងជីវភាពខ្សត់ខ្សោយបែជាគាត់នឹងជោគឲ្យគ្រូខ្មែរធ្វើការចងអបឥឡូវនេះលោកវិចៈបណ្ឌិតម្នាក់ដោយសេចក្តីអាណិតស្រឡាញ់ នឹងមេតាដល់ក្មួយស្រីបើសិនជាឪពុកម្ដាយបានលឺហើយនឹងបានដឹងហើយអាចខលទៅតាមលេខតំណាក់តំណងដែលខ្ញុំបាននឹងធ្វើការជំរាបជូនគឺលេខទូរសាប្ររបស់លោកគ្រូប៉ែតចេញលោកគ្រូប៉ែផ្ដាល់តែម្ដងគឺលោកគ្រូប៉ែនឹងចេញថាវិការជួយព្យាបាលដល់ក្មួយស្រីរហូតដល់ជានៅក្នុងពេលកំឡុងពេលនៃការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិមហាថាបាដុក នៅក្នុងសំណេនៃការប្រឡងសញ្ញាបត្រនៅក្នុងសម័យប្រឡងឆ្នាំ2021និង22នៅក្នុងថ្ងៃទី27ខែធ្នូឆ្នាំ2021បានប្រព្រឹត្តទៅយ៉ាងរលូននិងមានបេក្ខជនដែលមានបញ្ហាសុខភាពខ្លះដោយមានអាការៈដូចជាវិលមុខខ្សោយកោតគួតចង្អោក្រុននិងមានបញ្ហាផ្សេងៗជាដើមបានទទួលការសង្គ្រោះបាទថំពីក្រុមគ្រូពេទ្យ ប្រចាំការនៅមណ្ឌលប្រឡងរបស់ពួកគេរៀងរៀបខ្លួនដើម្បីអាចវល់ត្រឡប់ចូលទៅកាន់ឡើងតុកប្រឡងនិងបន្ទប់ប្រឡងបានដល់ឡាយងារងាកមកមើមេប្រយោគនិងក្រុមគ្រូ8ក៏បានជួយសំរួលនិងដើម្បីជួយដល់បកជនមួយរូបដែលគាត់នឹងជួបបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដើម្បីអាចចូលប្រឡងនឹងគេបានយ៉ាងណាក៏ដោយក្រោយពីឃើញសភាពជើងរបស់ក្មួយស្រី8ទីស្រាប់តែលោកវិច្ឆិកបណ្ឌិតហ៊ានរតនា គាត់បានប្រកាសចាញ់ថ្លៃជួយព្យាបាលក្មួយរហូតដល់ក្មួយជានេះប այ យងទៅតាមការប្រកាសនៅយប់ថ្ងៃទី27ខែធ្នូឆ្នាំ2021នេះដោយរៀបរပ်ទាំងស្រុងថាខ្ញុំបាទឃើញគៀបឲ្យបងហោះនៅលើបណ្ដាញតំណឹងតំណងសង្គមចំពោះក្មួយស្រីត្រូវប្រឡងឆ្នះទី12បើយងទៅតាមរូបភាពមានរបោះជើងនិងដាញ់ ហើយជើងក្មួយស្រីហ្នឹងព្រះហើយជាបានបាក់បើមិនជាមើលតាមរូបភាពនេះព្រះហើយជាក្មួយទៅជាបាល់អបជាមួយនឹងទ្រូខ្មែរឲ្យមើលទៅលោកគ្រូប៉ែតបានបន្តថាខ្ញុំឃើញជើងក្មួយហាមធំហើយអាណិតក្មួយខ្លាំងណាស់ពណ៌ហ្នឹងក៏វាឡើងខ្មៅនឹងមានដបាយទៀតដែលជាស្ថានភាពហ្នឹងឯងដោយមិនល្អសោះ សម្រាប់ជើងក្មួយបើប្រហែលវាអាចនឹងមានបញ្ហាពីកក៏ថាបានបើជាបានมันបានត្រឹមត្រូវខ្ញុំគិតថាគ្រួសាក្មួយស្រីឬប្អូនស្រីនឹងឯងប្រហែលជាខ្វះខាតហើយបានជាมันទៅរោគគ្រូប៉ែតបែកជាទៅរោគគ្រូបូរាណខ្មែរទៅវិញដូច្នេះខ្ញុំបង្ហោះរូបភាពនេះបើសិនជាប្អូនបានឃើញប្អូនអាចជួយមកកត់ត નોંધ បាន គឺនៅពេលដែលប្អូនប្រឡងហើយហើយបងនឹងចេញថ្លៃជាបាទាំងអស់បើមិនជាត្រូវកាវកាត់ឲ្យប្អូនរហូតដល់ជាគឺលេខទូរស័ព្ទរបស់បង0775360និង43បងមិនអាចមើលប្អូនប្រជុំនឹងហាននិភ័យនៃពិការភាពនោះបានទេនឹងសូមបងប្អូននឹងជួយ share ហើយសូមជួនពរឲ្យប្អូនប្រឡងជាប់នេះទេល្អ ដោយជំនោរព័រមៀននេះមានប៉ុណាំងដើម្បីទៅទัวបាននៅព័រមៀនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like